ក់ជាប្រចាំជាសញ្ញាបង្ហាញថាយើងមានបញ្ហាអាចជាបញ្ហាសុខភាពផ្លូវកាយឬក៏សុខភាពផ្លូវចិត្តអឺវាអាចបណ្ដាលមកពីហេតុដូចថាយើងហូបកាហ្វេហូបតែឬក៏ថ្នាំមួយចំនួនក៏អាចធ្វើឲ្យយើងអត់មួយគេងអឺឬក៏យើងធ្លាប់ហូបថ្នាំហើយហូបថ្នាំមួយគេងហើយយើងឈប់វិញអាហ្នឹងក៏អាចបណ្ដាលឲ្យយើងអត់ចង់មួយគេងដែរអាចមកពីជំងឺបេះដូងអីចឹងញាប់អីចឹងទៅជួនកាលគេងក៏មិនងាយលក់បើឈឺជើងឈឺសន្លាក់ដៃសន្លាក់ជើងហ្នឹងក៏ពេលខ្លះគេងមិនងាយលក់ដែរហើយបើមានអារម្មណ៍ភ័យខ្លាចព្រួយច្រើនគិតច្រើនអឺដូចថាមានកូនមានចៅហើយចេះតែគិតពីគេច្រើនពេកក៏អាចនាំឲ្យគេងមិនលក់ដែរហើយមានការរំខានមានសំឡេងអឺភ្លេងភ្លាត់អីផឹកស៊ីស្រែកដូឡាអីចឹងទៅឬក៏យើងដំណេកយើងរៀបមិនបានល្អញ៉េញ៉ៃស្មុគស្មាញអញ្ចឹងអឺហើយបើសិនជាបន្តដំណើរឲ្យអាការគេងមិនលក់នឹងច្រើនទៅមានបញ្ហាធ្ងន់ធ្ងរដល់ទាំងសុខភាពផ្លូវកាយទាំងកម្លាំងកំហែងទាំងសុខភាពផ្លូវចិត្តអឺអញ្ចឹងជាអនុសាសន៍គឺថាយើងទម្លាប់ដូចថាសម្អាតកាយបានស្អាតបាទមុនចូលគេងមុននឹងចូលគេងហ្នឹងកុំឲ្យហូបតែឬក៏កាហ្វេហើយយើងសម្អាតកន្លែងដេកពួនហ្នឹងឲ្យបានសមរម្យបិទភ្លើងកុំបើកភ្លើងភ្លឺហើយរៀងត្រជាក់បន្តិចទើបអាចគេងលក់បានស្រួលហើយនឹងសំខាន់ជាងគេមួយទៀតគឺរកពេលវេលាដែលគេងហ្នឹងឲ្យបានទៀងទាត់ពេលវេលាពេលណាចូលគេងពេលណាត្រូវងើបពីគេងកុំឲ្យម្ដងចេះម្ដងចុះជាបញ្ហាប្រឈមនឹងសុខភាពខ្លាំងមែនតើអឺរហូតអ្នកខ្លះទៅអត់ចង់គេងចង់គេងប៉ុន្តែគេងមិនលក់ប្រាប់ឲ្យគេងណាហើយចេះតែមួម៉ៅខ្លួនឯងថាហេតុអីក៏ខ្ញុំគេងមិនលក់ហើយដល់តែពេលអាគេងមិនលក់ហើយមួម៉ៅជាមួយអាគេងមិនលក់ទៀតអាហ្នឹងធ្វើឲ្យបញ្ហាគេងហ្នឹងកាន់តែខ្លាំងមែនតើហើយរឿងគេងនេះជាបញ្ហាទូទាំងពិភពលោកហើយវាកំពុងតែរីកនៅក្នុងស្រុកខ្មែរយើងដោយសារបច្ចេកវិទ្យាវាទំនើបពេកឧទាហរណ៍អ្នកខ្លះជួយចិត្តប្រើ Facebook ហើយបើកភ្លើងភ្លឺរហូតទៅធ្វើឲ្យខួរក្បាលហ្នឹងវាអត់ចង់ដេកទេហើយបើសិនជាយើងប្រើថ្នាំងើគេងច្រើនពេកអាហ្នឹងគ្រោះថ្នាក់ដល់ខ្លួនយើងវិញទៅថ្ងៃខាងមុខអឺសម្រួលសតិអារម្មណ៍ស្មារតីអឺបើឧទាហរណ៍ថាយើងជឿចិត្តស្ដាប់ធម៌ក៏ស្ដាប់ធម៌ទៅនឹកដល់គុណពុទ្ធពធប្រសង់នឹកដល់គុណមេត្តាបិតាចម្រើនមេត្តាសូមឲ្យខ្លួនឯងបានសុខសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខទាំងពួងអឺហើយសម្រាប់គូក្បាលសិនប្រាប់ទៅរឿងចាំស្អែកចាំគិតបន្តទៅទៀតអឺហើយយើងសម្រាប់តាមសម្រួលទៅហើយដល់ពេលព្រលឹមឡើងយើងរៀបចំចិត្តគំនិតឲ្យស្រស់ស្រាយឡើងវិញនឹកដល់គុណមេត្តាបិតានឹកដល់គុណបរតនត្រៃខ្សែមេត្តាដល់សពសត្វទៅយើងស្រឡះសឡំទាំងព្រឹកមានសេរីសុស្ដីទាំងផ្កាយតែយើងគេមនុស្សព្រលឹមឡើងយើងរៀងសេងសើងមិញមើងឬក៏ពេលខ្លះទៅគេងទៅយល់សពអីច្រើនហើយអ្នកខ្លះទៀតអឺចេះតែយកអាយុសពនឹងមកជារឿងរំខានក្នុងការកាត់យុសពទៅចាក់ឆ្នោតចេះមួយសិតទៅជាការឆោតល្ងងអ
យើងមិនអាចទៅជឿអីយោសពនឹងទាំងស្រុងទេវាមានភាគរយខ្លះទេដែលអាចមានពិតមែនប៉ុន្តែកុំយកពេលវេលាយកកាយយកចិត្តនឹងទៅដើម្បីកាត់យោសពចាក់ឆ្នោតនឹងមិនជាប្រយោជន៍ទេអឺអញ្ចឹងគេងដែលល្អគឺគេងដែលស្ងប់ហើយគេងដែលមិនមានយោសពអីប៉ុន្តែយើងមិនអាចហាមគាត់ទេវាពេលខ្លះក៏វាយោសពហើយគេដោយរៀបចំចិត្តគំនិតឲ្យបានត្រជាក់ពេលមុននឹងសម្រាកពាក្យខ្មែរយើងថាអង្គុយក៏គិតដើរក៏គិតឈរក៏គិតប៉ុន្តែដេកហាមគិតអានឹងដល់ពេលដែលត្រូវសម្ញាក់គូក្បាលបើយើងមិនសម្ញាក់គូក្បាលអានឹងយើងមានបញ្ហាហើយការធ្វើសមាធិក៏ជួយច្រើនដែរដែលធ្វើឲ្យចិត្តរបស់យើងបានស្ងប់ស្ងប់មួយថ្ងៃអាចធ្វើសមាធិជាការចម្រើនខ្យល់ទាំងហើមចេញចូលចេញចូលមានស្មារតីនឹង5នាទី10នាទីពេលមុនចូលគេងពីក្រោយងើបពីគេងឬក៏ចម្រើនមេត្តាភាវនាផ្សាយមេត្តាដល់ខ្លួនឯងហើយនឹងផ្សាយមេត្តាដល់សត្វសត្វហ្នឹងធ្វើឲ្យខ្លួនយើងត្រជាក់អាហ្នឹងគូវានាំឲ្យអារម្មណ៍ឆាប់ស្ងប់ហើយក៏អាចនឹងធ្វើឲ្យគេងក៏ងាយលក់ដែរវាមិនមែនធ្វើសមាធិដើម្បីគេងលក់ឯងប៉ុន្តែកណ្ណាអារម្មណ៍ស្ងប់ទៅចិត្តហ្នឹងវាមិនសូវត្រាច់ទៅកន្លែងផ្សេងផ្សេងក៏វាឆាប់នឹងវាងាយនឹងគេងលក់ដែរអត់មកបាទទៅជួបលោកតាកណ្ណាចង់ថាអឺកណ្ណាឃើញតាម Facebook លោកតាហើយម្យ៉ាងទៀតកណ្ណាក៏មានបញ្ហាខាងអឺដេកខាងអឺដេកហ្នឹងគឺថាពិបាកដេកមែនអឺតាំងពីឆ្នាំ2000មកម្លេះចាំឆ្នាំ2000មកម្លេះលោកតាហើយថ្ងៃហ្នឹងក៏បានលោកតាមុនមកដល់អូសានីកណ្ណាមានចិត្តសប្បាយរីករាយមែនទែនហើយកណាអឺនិយាយថាស្វាគមន៍ថាអរគុណដល់តាជីអឺល្អមែនទែនតាហើយម្យ៉ាងទៀតកណាចង់ជាពិសេសគឺចង់ចែកលេខដល់អឺដែលអ្នកមិនដែលធ្លាប់ជួលទៅដល់ខាគេងមិនលក់គេងមិនលក់មិនមែនថាគេងមិនលក់មួយថ្ងៃពីរទេអានេះគឺរាប់ឆ្នាំមកតាកណាតាំងពីឆ្នាំ2000មកម្លេះតាំងឆ្នាំ2000ម្លេះហើយម្យ៉ាងទៀតហើយជំងឺហ្នឹងគឺមិនដឹងខ្លួនការពិតមិនដឹងខ្លួនថាមកឌីទីបញ្ចប់ចុងក្រោយអត់ដឹងខ្លួនឯងថាហេតុអីបានគេអត់បានរហូតទៅដល់ចុងក្រោយបំផុតគឺរយៈពេលតែប្រហែលខែចុងក្រោយបំផុតគឺថាចប់ហ្មងតាកណាប្រហែលជាចេញមិនរួចទេចេញអត់បានចេញរួចអឺសួរអឺកោសាកណាក៏គាត់ដឹងថាដូចអីនោមិញដូចយកមឈូសមកដាក់ជាចុងខ້ອຍបំផុតចុងខ້ອຍបំផុតគឺចប់ហើយគឺថាម្នាក់ម្នាក់សង្ឃឹមថាមិនសង្ឃឹមថារស់មកវិញតាកណាគិតខ្លួនឯងថាប្រកាសជាចេញមិនរួចហើយព្រោះពិបាកពេកថាហើយចុងខ້ອຍវាពិបាកពេកមែនទែនពិបាកមែនទែនគឺថាចុងបញ្ចប់គឺថាយំពីអ្នកប្តីគុំយំហ្មងអង្គុយយំរហូតថាយំជាងអីស្អីស្ទៀតលោកតាមិនដែរមកជីវិតគឺអត់ដែរបាក់អត់ដែរពិបាកព្រោះពិបាកពេកគឺថាចេញមិនរួចប៉ុន្តែអឺអ្នកដែលមិនទាន់ចូលដល់ដំណាក់កាលហ្នឹងអត់ដឹងហេតុអីកណាគិតចេញមកវិញកណាមិនទាន់ស្គាល់លោកតាទេកណាចេញមកវិញបានខ្លះខ្លះតែមកឃើញលោកតាមានបន្ទូលតាម Facebook ច្រើនថា
លោកតាហេតុអីបានដឹងបានដឹងចំណុចរហូតដល់ដោយថាព្យាបាលតាមលោកតាដែលនិយាយថាជួយថាអ្នកគេងមិនបានហេតុអីបានអញ្ចឹងហេតុអីបានអញ្ចឹងបើកណ្ណាគិតឃើញខ្លួនឯងកណ្ណាអត់ស្ដាប់លោកតាទូលពីមុនមកទេតែកណ្ណាដឹងខ្លួនឯងថាពិសោធន៍ខ្លួនឯងហេតុអីបានចូលមកដល់ដំណាក់កាលចុងក្រោយតែខ្លួនឯងចេញមិនរួច control អត់បានកណ្ណាគេងមិនបានចុងក្រោយវត្តថាហេតុអីបានគេងមិនបានរហូតដល់ថាចប់មិនដឹងធ្វើម៉េចលោកតាប៉ុន្តែកណ្ណាដឹងពីជំងឺនឹងហេតុអីបានដល់មកដំណាក់កាលធ្ងន់ធ្ងរបំផុតគឺដឹងខ្លួនឯងពាក្យអង់គ្លេសមកថា what you do what you get ប្រហែលជាយើងធ្វើខ្លួនឯងយើងខ្លួនឯងធ្វើខ្លួនឯងមិនមែនអ្នកណាធ្វើខ្លួនឯងទេប៉ុន្តែពិសេសក្រុមគ្រូសាជួយដែរប៉ុន្តែមកខ្លួនឯងហ្នឹងវាថាហេតុអីបានមានជំងឺនឹងមកពីយើងគិតច្រើនពេកដោយថាជាវត្តចត់ពេកពេកទៅហើយធុញប្រឹងពេកគិតពេកដោយថាអត់លែងអត់ប្រឡែងអត់អធិស្ឋានប៉ុន្តែលោកតាមានបន្ទូលថាត្រូវទីមួយអធិស្ឋានអធិស្ឋានគេបានច្រើនកុំនិយាយថាកុំយកពាក្យសម្ដីដែលគេនិយាយមកខុសបន្តិចតួចយើងយកមកចេះមកទុកខ្លួនឯងអធិស្ឋានច្រើនល្អលោកតាចិត្តឲ្យចិត្តធ្ងន់បន្តិចអធិស្ឋានដូចលោកតាមានបន្ទូលអញ្ចឹងល្អតែស្វាយថ្ងៃហ្នឹងកណាស្កាត់មកជួបបើកដានចិត្តមួយម៉ោងមិនអត់ជួបលោកតាដល់ប៉ុណ្្នឹងលោកតាហើយឥឡូវបានធូរទីបញ្ចប់កណាទៅដល់ជ្រួតហើយលោកតាត្រូវតែចេញមកវិញមិនអាចចូលទៅក្នុងទំទៀតបានទេត្រូវតែចេញមានន័យថាត្រូវតែបោះបង់អ្វីអ្វីទាំងអស់លោកតាទីបញ្ចប់នឹងត្រូវបោះបង់អីទាំងអស់កុំគិតអ្វីអ្វីទាំងអស់គិតខ្លួនឯងឲ្យធំមែនទែនឲ្យច្រើនមែនទែនគិតខ្លួនឯងលោកតាដល់ពេលរៀនលះរៀនកាត់អាបញ្ហាពិបាកនឹងទៅយើងធូរទៀតដែរធូរបានច្រើនកាត់បន្ថយអាបញ្ហាគឺថាអ្នកណានិយាយឲ្យគ្រូសាឬក៏ប្រពន្ធកូននិយាយអីក៏ដោយយើងរៀនអីយើងកុំចាប់កំហុសគេនិយាយរួមកុំចាប់កំហុសគេកុំចាប់កំហុសគេយកមកដាក់ក្នុងខ្លួនឯងស្អីតិចមិនបានស្អីតិចមិនបានទោះចិត្តរហូតបាទអាហ្នឹងជាពិបាកប៉ុន្តែកណាជំងឺដេកមិនលក់រហូតដល់ដូចកណាចុងក្រោយបំផុតហ្នឹងគឺមិនមែនមួយថ្ងៃទេលោកតាប្រហែល10ឆ្នាំមកហើយវាកោនតិចដងទីដងដល់ទីបញ្ចប់យើងចេញអត់រួចលោកតាចេញមិនរួចប៉ុន្តែតោះថាយើងលះបង់ច្រើនណាតោះលះបង់គេថាអ្វីៗកុំយកចិត្តទុកដាក់ពេកអាពាកលោកតាថាពេកប្រមាណហ្នឹងអ្វីក៏មិនល្អអ្វីក៏អត់ល្អបណ្ណាឆ្លាញ់យើងហើយអញ្ចឹងបានថាលោកតាលោកតាមានដូចថាលោកតាមិនដែលចូលរហូតទៅដល់ដូចកណាអញ្ចឹងតែលោកតាដឹងលោកតាដឹងដូចថាបណ្ដៅមានបន្ទូបណ្ដៅដែលថាឲ្យញាតិមិត្តបងប្អូនដឹង
ពីបញ្ហាហ្នឹងគឺត្រូវមែនតើលោកតាត្រូវរហូតដល់លក្ខណៈខ្លួនឯងគេថាភ្ញាក់ខ្លួនថាលោកតាមិនដែលមានរឿងគេមិនលក់ដូចកណាហ្នឹងទេហេតុអីបានលោកតាមានចំណុចកលឹះដឹងបាទលោកតាប្រហែលជាលោកតាដូចថាមានចំណេះដឹងរៀនសូត្រខាងនឹងបានដឹងអញ្ចឹងមកកណាកោតស្ញោបស្ញែងលោកតាថាមានបន្ទូលល្អដល់អ្នកដែលមិនតន់ដល់ណាមិនតន់ចូលដល់គេងមិនលក់ស្អីមិនបានគឺហើយកណាឥឡូវកណាធូបានច្រើនស្រួលច្រើនណាកណាដេកគេងសម្រាប់បានច្រើនកិច្ចការអ្វីៗលោកតាអញ្ចឹងមកដល់ថ្ងៃណាគិតថ្ងៃហ្នឹងគិតថ្ងៃហ្នឹងបានស្អែកចាំគិតទៀតមិនអាចយកមកគិតអូកណាដេកអត់បានលោកតាគឺថាបិទភ្នែកទៅគឺដេកមិនលក់មានន័យថាវាអត់ស្វិចអស់លោកតាអត់ស្វិចអស់អត់វាភ្លឺរហូតវាអត់អាគ្រូក្បាលយើងអត់លងហ្មងដេកអត់បានអត់លងគឺថាលីវរហូតដល់ភ្លឺអញ្ចឹងទៅប៉ុន្តែទីបញ្ចប់មិនមែនអញ្ចឹងលោកតាអូកណាអឺម្ដងនេះមកដូចថាកុំឲ្យមានបញ្ហាទៀតហើយកណាក៏អឺកណាអឺប្រហែលជាខែ8ខែ9កណាចុះទៅសុខភាពម្ដងទៀតប្រហែលជាទៅកណាចង់ទៅជួបតាមម្ដងទៀតនៅឯវត្តហើយកណាចង់ធ្វើអីបន្តិចតួចដើម្បីនិយាយថាកសាងស្អីឬក៏អ្វីមួយចាំទៅដល់កណាទៅដល់វត្តជួបតាមពួកបំណងចិត្តបំណងចិត្តអញ្ចឹងបើជាចង់ធ្វើបន្តអីបន្តិចតួចគឺអាចចង់កសាងអីឬក៏ដល់ហ្នឹងហើយដល់ទឹកប្រកបហ្នឹងហើយអត់អីចាំទៅដល់ឡងហើយណាបានបានបានស្គួតបួលហើយញោមស្រីបានសុបាយចិត្តដល់អីឃើញគាត់សុបាយចិត្តតែម្ដងទៀតអញ្ចឹងមិនដឹងស្មានថាថ្ងៃហ្នឹងដល់ប៉ុណ្ណឹងអូវាសិតថាដល់ហើយក្នុងបេះដូងសិតថាស្អីទុកក្នុងបេះដូងមនីទៀតពីមួយម៉ាត់ខ្ញុំអាហ្នឹងចេញមកពីខ្លួនឯងមានន័យថាកណាមកដល់អូស្ត្រាលីតាំងឆ្នាំ93ហើយកណាមានជំងឺហ្នឹងរហូតប្រហែលជាឆ្នាំ2000ទេធ្ងន់មួយសាដែរឆ្នាំ2000ក៏ធ្ងន់មួយសាដែរធ្ងន់អីដែរមួយសាដែរដល់ពេលកណាជាគិតថាទីបញ្ចប់យកថតពីយើងក្មេងនៅកូននៅទូទូទៀតក៏យើងនៅក្មេងៗយើងមកអង្គុយយំមកថាហេតុអីបានអង្គុយយំនឹកថាកណាមកដល់អូស្ត្រាលីហើយប្រទេសគេជឿនលឿនអវ័យវ័យគេប៉ែតអីមានអវ័យវ័យទាំងអស់ដូរបេះដូងបានដូរស្អីបានអស់អត់តែខួរក្បាលដូរខួរក្បាលគេដូរអត់បានអង្គុយអស់តែអស់មើលដូរបានដូរឲ្យវាស្រឡះមកណាដូរអត់បានអញ្ចឹងបានថាព្យាយាមអធិស្ឋានមាន3ចំណុចលោកតាទូមានដែរប៉ុន្តែកណាភ្លេចថាឲ្យអធិស្ឋានអធិស្ឋានឲ្យគេនឹងឲ្យបានច្រើនលះរៀនកាត់រៀនអត់អោនយោគយល់អីចឹងអោនយោគយល់បានច្រើនហ្នឹងហើយកុំប្រកាន់ទោះកុំហោកគេពេក
ពាក្យសម្ដីចង់យកមកអពាក្យធម្មតាសោះចង់យកមករហូតដល់កាប់សម្ដាប់ក៏បានហ្នឹងពាក្យគេធ្ងន់ក៏កាប់សម្ដាប់កុំយកទោះគេចាស់ធម្មតាយកមកអត់មានបញ្ហាក៏បានស្អាងយើងគិតលោកតាអញ្ចឹងបានថាយើងព្យាយាមអធិស្ឋានបោះបង់ចោលអ្វីៗតែយើងខឹងកុំយកមកកុំយកមកទុកក្នុងខ្លួនអញ្ចឹងទៅយើងស្រាលតែស្រាលព្រោះទោះជាបានពេលខ្លះគេធ្វើត្រូវចិត្តពេលខ្លះគេធ្វើមិនត្រូវចិត្តគូធម្មតាអញ្ចឹងណាហ្នឹងហើយរៀនអរិយក៏រៀនបន្តិចដងប៉ុណ្ណាកណាមិនងាយចេញមកដល់ថ្ងៃនេះថាមិនងាយលោកតាចូលដល់ឋានៈកាហ្នឹងមិនងាយចេញមកវិញកណាសំចាំមនុស្សទូទៅហ្នឹងមិនងាយចេញមកវិញបានទេអឺកូនភាសាកណាក៏ធ្លាប់គាត់កូនភាសាកណាស្រីហ្នឹងក៏លក់ខាង pharmacy ដែរតាអូពេទ្យដែរខាង pharmacy លក់ថ្នាំចេះសួរថាអើប៉ាហេតុអីបានដេកបានដេកដក់វិញហេតុអីបានដេកបានព្រោះចិត្តទៅសួរហោថ្នាំព្រោះកន្លែងលក់ថ្នាំនឹងថ្ងៃចិត្តដល់គេមកហោថ្នាំចេះថ្នាំដេកថ្នាំមួយដេកហ្នឹងហើយចេះខ្ញុំកណាចេះប្រាប់វាថាយើងបោះបង់ចោលអ្វីគឺថាលះបង់ចោលអស់ប៉ុន្តែមនុស្សខ្លះអាពាកនេះនិយាយវាមិនសមនោះមនុស្សខ្លះវាថាមិនទាន់ឃើញក្តាមជួមិនទាន់ស្រក់ទៅភ្នែកកណានចឹងលោកតាកណានចឹងមិនទាន់ដល់ពិបាកខ្លាំងហ្នឹងទេអត់ហ្នឹងអត់ព្យាយាមអត់ព្យាយាមដូចថាដល់តែពេលដល់ហ្នឹងហើយបានដឹងបានដឹងបានថយមិនទាន់ដឹងអត់ថយចេះតាចេះធម្មតាធម្មតាតរដឹងបានដឹងថាពិបាកមែនពិបាកបើចេះរកផ្លូវមកវិញឃើញចេះរកផ្លូវមកលេងឃើញលោកតាអានេះឃើញខ្លួនឯងហើយបានបន្ទាប់មកបានឃើញលោកតាតាម Facebook ច្រើនណាស់ដែលលោកតាទូមានច្រើនមែនតើច្រើនចិត្តទៅស្ដាប់ដល់អញ្ចឹងទៅយកចិត្តទុកដាក់លោកតាមានបន្ទូមកត្រូវច្រើនមែនតើត្រូវមែនតើលោកហើយអញ្ចឹងបានថាអ្នកខ្លះអត់ទាន់ដឹងស្ដាប់ទៅចាស់ធម្មតាប៉ុន្តែអ្នកធ្លាប់ចូលដល់បានដឹងថាត្រូវហើយអ្នកមិនទាន់ដល់ទាល់យកអាទូលាននឹងមកពិចារណាណាហើយយកមករៀនសូត្រតាមធ្វើតាមហ្មងតាបានទៅរួចបើមិនធ្វើតាមអត់ទៅរួចតើអាហ្នឹងអញ្ចឹងតាកណ្ណាទៅប៉ុណ្ណឹងឯងកណ្ណាទៅប៉ុណ្ណេះរួចខ្លួនអស់ចិត្តហើយលោកតាអស់បានជួយលោកតានៅអូស្ត្រាលីនៅមិនងាយដែរលោកតាមិនងាយទេបាទពូម៉ាក់មីសិកមកប្រាប់ថាអូលោកតាមុនមកពីទីទៀតថ្ងៃ21មកដល់ហ្នឹងហើយឃើញមានប្រូក្រាមប្រូអីនោះហើយកណាថ្ងៃសៅរ៍អាទិត្យកណាអត់មានពេលដែលកណាឆ្លៀតពេលឲ្យបានឲ្យជាគាត់ជួយតាក់តងមកជួយលោកតាបានកន្លះម៉ោងក៏បានដែរឬក៏10នាទីក៏បានដែរហ្នឹងហើយតែបានអស់ចិត្តហើយគាត់ថាតែប៉ុណ្្នឹងលោកតាឲ្យកណាហ្នឹងហើយអត់ទៅជើងតាជួយចែកម្លែកពួនអ្នកដែលមានវិបត្តិគេងអត់លក់នោះច្រើនណាស់ហើយមិនមែនតែស្រុកអូស្ត្រាលីនេះនៅអាមេរិកក៏ច្រើននៅខ្មែរក៏ច្រើនដែរយោមានយោបល់អីចំពោះអ្នកដែលមានវិបត្តិគេងអត់លក់នឹងថាឲ្យធ្វើម៉េចដើម្បីឲ្យបានស្រួលខ្លួនគេងលក់វិញកណាមានតែដូចថា
ផ្ដាំផ្ញើដែលអ្នកមិនទាន់ដល់ដំណាក់កាលធួនធ្ងរមែនតែនប៉ុន្តែកុំឲ្យដល់នឹងកុំឲ្យដល់ដូចកណាអញ្ចឹងប៉ុន្តែអានឹងមនុស្សម្នាក់ម្នាក់គិតរៀងខ្លួនកណាដូចពាក្យញ៉ៃមិញហ្នឹងថាមិនទាន់ឃើញក្តាមឈូមិនទាន់ថយកុំឲ្យដល់នឹងវាចង់ហួសពេលកណាសំណាងកណាចេញមកវិញរួចដូចថាបោះបង់ចោលរួចអញ្ចឹងថាមានតែដូចថាខន្តីព្យាយាមខន្តីអភ័យទោសអធ្យាស្រ័យតែប៉ុណ្ណឹងឲ្យបានច្រើនរាល់ថ្ងៃអញ្ចឹងស្ដាប់អើអញ្ចឹងទៅឲ្យបានច្រើនឲ្យយកចិត្តទុកដាក់អាហ្នឹងបើយើងគេមិនលក់ប៉ុន្តែតើព្យាយាមថាបោះបង់អ្វីវាឲ្យច្រើនបោះបង់ចោលច្រើនគិតខ្លួនឯងសិនឥឡូវកណាស្រួលហើយកណាគេបានដេកបានដូចថាស្រួលមែនទេលោកតាមិនដែលអត់មានឆ្នាំ20 30ឆ្នាំអត់ប្រើឆ្នាំអីអត់ទេកណាប្រើឆ្នាំហ្នឹងគឺថាងាប់លោកតាឆ្នាំ2000ដែលខ្ញុំម្ដងហ្នឹងកណាដឹងយ៉ាងម៉េចហ៎លេបឆ្នាំដល់ដុកទ័រឲ្យលេបឆ្នាំងុយដេកថាលេបកន្លះគ្រាប់បើសិនជាគេងបានចាំកន្លះដាក់មួយគ្រាប់ទៀតប៉ុន្តែកណាប្របាក់ពេកដេកមិនលក់ដល់ម៉ោង4ភ្លឺដល់5ហ្នឹងនេះអត់បានទេពេលវេទនាដាក់មួយគ្រាប់ទៅម៉ែវានេះគេចុះមកដាំបបោខ្ញុំនឹងដូចថាដូចបង្កាច់អញ្ចឹងតាសើមួយព្រោះពីព្រោះអូបានវាមកប្រពន្ធវាមានហើយតែអានណាអឺណេកបិទមើលប្រពន្ធនៃឃើញបាត់បើកភ្នែកអញ្ចឹងប៉ិនងឹតឈឹងងឹតឈឹងបណ្ដោយលោកតាអូគេនេះថាបាត់ឲ្យម្សៃខ្មៅបាត់ហើយណាបើកភ្នែកណាម្សៃខ្មៅយើងវាអត់ឃើញបិឈោភ្នែកអាបិគេហៅបិឈោភ្នែកយើងហ្នឹងអាហ្នឹងលេឆ្នាំមកអាហ្នឹងយកឆ្នាំជុកច្រើនពេកយកសេសើទេតើទៅវាអាហ្នឹងវាអញ្ចឹងវាពិបាកពេកតាពិបាកពេកហើយនៅមិនរៀងទេប៉ុណ្ណឹងនៅមិនរៀងទេតាព្រោះយើងចាំគេងលក់បាទដល់ជិះទៅប្រើឆ្នាំទៀតដល់ប្រើទៅវាចេះកើនទៅហ្នឹងហើយអត់អត់អត់មានឆ្នាំព្យាបាលទេអាឆ្នាំគេងនឹងឆ្នាំនឹងអត់ទៅរួចទេសើវិញចាអត់អត់សំខាន់លើឆ្នាំសំខាន់ខួរក្បាលខ្លួនឯងចិត្តខ្លួនឯងសុខចិត្តបោះបង់ចោលអ្វីខ្លះដែលយើងបោះបង់ចោលបោះបង់ឲ្យអស់ចាប់ផ្ដើមឡើងវិញថាអញដូចនៅក្មេងយើងកុំគិតអីទាំងអស់ដូចកូនក្មេងដូចចៅយើងវាដេកចឹងដាក់ទៅដេកបាត់មកវាហេតុអីវាអត់មានវាអត់មានអីក្នុងខួរក្បាលទាំងអស់លោកតាស្អាតដូចកណ្ដាស់អញ្ចឹងអញ្ចឹងបើថាខ្ញុំរៀនតាមវាឥឡូវរៀនតាមវាវិញគេថាសម្រាក់ដេកទៅអត់គិតអីទាំងអស់ប៉ុន្តែលោកតាមានបន្ទូលអញ្ចឹងធំទៅប៉ុន្តែពិបាកធ្វើមែនទេលោកតាមិនងាយធ្វើទេមិនងាយមកធ្វើរហូតដល់ថាឲ្យដូចក្មេងវិញមិនងាយទេប៉ុន្តែអាចធ្វើបានកណ្ដាស់និយាយអញ្ចឹងខ្ញុំសន្យាកណ្ដាស់អាចធ្វើបានដែលស្មៃកណាធ្វើបានឥឡូវហ្នឹងជាយាមបោះបង់ចោលគិតថ្ងៃណាថ្ងៃហ្នឹងគិតស្អែកគិតផ្សេងយើងអីដោះរឿងហ្នឹងតែចាំតែចាំជួបណាណាយកគុំកាតុកមុនដូចកណាមកអញ្ចឹងតេតាក់តងពួកម៉ាក់ស្គាល់រហូតលោកតាបើលោកតាម
មានវល់ស្អីក៏បានណាក៏បានណាស់ខ្ញុំកណាគិតអញ្ចឹងព្រួយក៏ណាណាណាប្រាប់អញ្ចឹងដែរតាស្អីក៏បានខាងស្អីក៏បានកុំអោយអាខួរក្បាលយើងបារម្ភអារម្មណ៍ពេកហ្នឹងហើយថាវាចិត្តថាវាអីវាតិចតិចមកដល់វាច្រើនទៅមកដល់ស្រែអត់ចេញហ្នឹងកណាចេញអត់រួយពីមុនឈឺប្រាប់ណាតែដល់លើកនេះអត់ខានចាំបានញ៉ាំបាយញ៉ាំបាយទាំងបងញ៉ាំហើយអត់មកមកទឹកមកម្ដងមកទឹកមកម្ដងរពេលនេះពី3 4ខែណាអត់ឃើញស្ងាត់ឈឹងអត់បើលើបានធូរហើយនៅបានជួបបានសួរច្រើនណាហ្នឹងហើយបានតតទៅទៀតតែរៀនកាត់រៀនលះអញ្ចឹងបាទណាណាតែថ្ងៃអរគុណច្រើនញាតិញោមដែលអរគុណញោមដែលបានជួយចែកម្លែកដល់បងប្អូននេះពួកមានអ្នកខមមិនអីមកថាធ្លាប់មានវិបត្តិនឹងដែរណាចឹងខាងផែងរក្សាចិត្តឲ្យកុំឲ្យធ្លាក់ខ្លួនជ្រៅដល់ដូចញោមណាហើយរៀនស្ដាប់ទៅកាប់លះរឿងស្មុគស្មាញអីចឹងណាកណាធ្វើបានច្រើនណាកណាដែលលោកតាមានបន្ទូលដល់ជួយញ៉ៃនឹងតាម Facebook នឹងខាងចិត្តសាស្ត្រនឹងបានច្រើនមែនតើហើយនៅតែមួយទៀតកណានធ្វើមិនទាន់បានដែលស្មឹងស្មាតតាកណានធ្វើទៅអត់ទាន់រួចមិនទាន់សាកទេតែមិនដឹងជាស្មឹងស្មាតនឹងយ៉ាងម៉េចអត់ទាន់ដឹងថ្ងៃណាមួយកណានមានឱកាសទៅស្រុកខ្មែរកណានទៅជួបលោកតាម្ដងទៀតអាចទៅស្មឹងស្មាតទៅរៀនស្មឹងស្មាតនៅវត្តមើលតាមម្ដងទៀត